នៅវិជាដកមួយទៀតព្រះអង្គទ្រង់សម្ដែងឲ្យភិក្ខុដែលនឹកទៅរកប្រពន្ធដើមនោះព្រះអង្គសម្ដែងអំពីរឿងទុក្ខរបស់កាមនឹងឯងណាក្នុងកាលនោះនៅនគរពរិនិស័យនឹងប្រោហិតរបស់ព្រះជានឹងព្រះបរមពុរិស័ទក៏បដិសន្ធិក្នុងប្រគោណានៃនាងព្រះមណីភិរិយារបស់ប្រោហិតណានឹងក្នុងអតកនិបាតអន្តរយៈជាដកចិនតាមសម្ដែងទៅនៅក្នុងរឿងវិខោដែលអាឡោះអាឡៃប្រពន្ធដើមហ្នឹងហើយដែលអាឡោះអាឡៃហ្នឹងមុនដំបូងវាជាប់ចម្ពាក់នឹងរោហាហាព្រះមច្ឆរិយៈធោហ្នឹងវាមានភ័យមួយហ្នឹងទេកំភីលៈភិយ៉ាងហ្នឹងភ័យនឹងកពើហ្នឹងគឺសម្ដៅយកអាហារបរិភោគហ្នឹងឯងណាចឹងដល់វាជាប់ចម្ពាក់នឹងអាហារហ្នឹងចឹងទៅបានរបស់សៅម៉ងរបស់មិនល្អរបស់អីអីមិនព្រមបរិភោគញ៉ាំជីវិតតិនត្រីនឹងឲ្យប្រព្រឹត្តទៅទេសំដៅទៅរោគផ្ទះប្រពន្ធពន់ក៏ចេះតែប្រកបគុណអាហារល្អល្អម្ហូបល្អល្អទៅវានឹកវានឹកឃើញឆ្នាំងបាយជាក្រាមបាយហ្នឹងចឹងទៅដល់ទៅលឺគេថាគេចង់យកប្តីទៀតជ្រួលច្បាល់បដាយហ្នឹងចឹងតែហ្នឹងគុណម្ចាស់ចាល់ប្រពន្ធមកបួសហ្នឹងមិនដឹងជាចាល់ប្រពន្ធយ៉ាងម៉េចទេណាខ្ញុំចិត្តគិតចឹងមិនដឹងជាចាល់យ៉ាងម៉េចព្រមឲ្យគេយកប្តីទៀតមិនដាច់ការមេដែរមកបួសហ្នឹងឬក៏នៅហួងហែងទៅប្រពន្ធអញហ្នឹងមានណាមានលោកតាលោកតាចាល់ប្រពន្ធអីមកបួសហ្នឹងបើសិនបើនៅតែក្នុងគិតថាជាប្រពន្ធអញឯងគ្រាន់តែមកបួសអីចឹងទៅនៅតែប្រពន្ធអញ្ចឹងហ៊ានយកប្តីទៀតដាច់ការមេឥឡូវអាហ្នឹងស្រាច់ហើយមកបួសនៅតែហួងហែងទុកប្រពន្ធអញ្ចឹងអាហ្នឹងតល់តែតាំងចិត្តទៀតតល់តែតាំងចិត្តធ្វើជាអ្នកបួសគឺជាអតីតភិយាហ្នឹងជាអតីតភិយាបានដេកថាឈប់ជាបច្ចុប្បន្នភិយាហើយជាអតីតភិយាបើថាគាត់ចង់បានស្វាមីអីទៀតអាហ្នឹងគឺគាត់បាននៅអត់មានដាច់ការមេទេព្រោះវាឈប់ជាភិយាហើយព្រោះយើងមកបួសហ្នឹងវាផុតហើយវាជាងលែងគ្នាទៅទៀតហើយចឹងណាមកបួសហើយណាហ្នឹងហើយមានលោកតាគាត់មកបួសទៅពេលគាត់ចង់សឹកប្រពន្ធក៏ដដែលហើយមកបួសទៀតទៅហ្នឹងក៏មានច្រើនអង្គដែរទៀតណាបានថាចាំខ្ញុំកណ្ដាលបាទសម្ដែងនៅក្នុងអន្តរយៈជាដកនេះមានពាក្យព្រះបរមពុរិស័ទសម្ដែងថាមិនកបីញ៉ាំងនៅកុសលធัวឲ្យវិណាដោយហេតុដតីណាណាឡើយកុសលធัวដែលកើតហើយនឹងមិនគួរកបីញ៉ាំងនៅកុសលធัวនឹងឲ្យវិណាឬក៏ថាឲ្យខ្លួនឯងឃ្លាតចាកពីកុសលធัวណានឹងកុសលធัวដែលចម្រើនហើយនឹងមិនកបីឲ្យវិណាបាត់ទៅវិញទេមិនកបីអាងលេះណាណាទាំងអស់យ៉ាងមានរឿងរ៉ាវហ្នឹងវាអញ្ចឹងគឺព្រះបរមពុរិស័ទនឹងបានទៅសិក្សាសិល្បៈវិទ្យាបាននៅការចេះដឹងចឹងហើយ
មកសម្ដែងសិល្បៈដល់ព្រះជាក៏បាននៅយោដ៏ធំប៉ុន្តែលះបង់នៅយោនឹងឯងអត់ឲ្យតាណាដឹងចេញពីនគរទៅបួសនឹងនៅពេលដែលកើតនោះឈ្មោះចោតបាលកុមារព្រោះញ៉ាំងពលឺវិរតនវត្ថុក្នុងនគរនឹងឲ្យភ្លឺថ្លាដល់ពេលចេញទៅបួសមានឈ្មោះថាសរភង្គៈតាបោះមានបរិវារច្រើនទៀតបរិវារជាមេគណៈគណៈនឹងមាន7រូប7អង្គនឹងមួយអង្គម្ដងមានបរិវារ1000អីនោះហើយទៅនៅកន្លែងផ្សេងផ្សេងទៅទៀតបងគេនោះឈ្មោះសាលិសរៈតបោះសាលិសរៈនឹងមានបរិវារ1000ទៅនៅកន្លែងផ្សេងអញ្ចឹងទៅហើយបន្ទាប់មកមានសិស្សរបស់ព្រះបរមពុរិស័ទនឹងម្ដងទៀតណាឈ្មោះមេនឌិសរៈតបោះនឹងមានបរិវារ1000ដែលទៅនៅកន្លែងផ្សេងអញ្ចឹងទៅហើយម្ដងទៀតឈ្មោះបរពតណាតបតៈតបោះបរពតទៅទៀតតបោះឈ្មោះបរពតភ្នំនឹងក៏មានបរិវារច្រើនអញ្ចឹងទៅនៅកន្លែងផ្សេងទៅក្នុងកម្ពីនឹងមានប្រាប់កន្លែងមានអីអីចាប់គ្រប់ហើយទី4នោះឈ្មោះកាលៈទេវិលៈណាកាលៈទេវិលនឹងហើយទី5នោះកៃសវច្ឆតបោះនឹងនៃទី6នឹងអនុសេសៈតបោះអនុសេសៈតបោះនៅឧបថាផ្ទាល់ព្រះបរមពុរិស័ទអនុសេសៈបានមកជាព្រះអនន្តទាំងអត់មានទៅនៅកន្លែងផ្សេងណាទេនៅឧបថាបំរើព្រះបរមពុរិស័ទសរភង្គៈតបោះនឹងហើយទី7នោះនិរតៈតបោះនឹងនិរតៈតបោះនឹងឯងដែលបានមកជាភិក្ខុដែលចង់សឹកនេះនឹងចង់សឹកទៅរពន្ធដើមនេះនិរតៈនឹងរបស់ទី7ណានឹងនៅរវាងភូមិមួយនិគមមួយហើយនឹងតលេគង្គាហ្នឹងនៅនឹងអត់ទោសនិរតៈតបោះហ្នឹងក៏នៅនឹងភ្នំឈ្មោះអញ្ជនៈបរពតណានៅនឹងភ្នំណាហើយភ្នំហ្នឹងវានៅក្បែរនឹងទន្លេគង្គាម្ខាងអញ្ចឹងទៅម្ខាងទៀតវាភូមិអញ្ចឹងអ្នកស្រុកអ្នកភូមិហ្នឹងក៏តែងតែចុះមកងូតទឹកនៅនឹងទន្លេគង្គាហ្នឹងហើយពួកវណ្ណៈទាសីពួកស្រីពេជ្ជាឆាយតែងតែមកងូតទឹកអញ្ចឹងនឹងអ្នកខ្លះដែលត្រូវការលបួងលូងលោមបរោះអីក៏តែមកងូតទឹកនៅកន្លែងហ្នឹងក្នុងពេលហ្នឹងតាំងពេលហ្នឹងនាងស្រីម្នាក់ស្អាតបាតនឹងឯងដែលមកងូតទឹកហ្នឹងហើយនិរតៈតបោះហ្នឹងគាត់បែកក្លេអន្ត្រីភូមិជាមួយនឹងនាងវណ្ណៈទេសីហើយធម្មតាអ្នកស្រីងូតទឹកមើលទៅវាបែកក្លេអន្ត្រីភូមិភូមិហ្នឹងឆ្វេងបែកស្ដាំក៏បែកណាអញ្ចឹងទៅនឹកឆ្លាញ់នាងនឹងឯងសាបសូន្យឈានទៀតបានសម្រាប់ឈានសមាបត្តិណាហ្នឹងបន្ទាប់ពីបែកក្លេអន្ត្រីទៅវាផ្ទុះចេញជាភ្លើងរៀលទៅដុតឈានឆេះខ្ទេចណាភ្លើងរាគៈហ្នឹងវាឆេះតពីភ្នែកហ្នឹងរៀលទៅឆេះឈានសមាបត្តិហ្នឹងអចឹងទៅឆាន់អីលេងបានហើយច្រឡាញ់គេ
នឹងគេមកងូតទឹកទៅលោតមើលគេគេងូតទឹកទៅលោតមើលគេអញ្ចឹងទៅវារវល់តែស្រឡាញ់គេទៅអត់មានរវីរវល់ពីឆាន់អីអត់បាយយូរដែរស្គមណាអញ្ចឹងទៅបងបង្កើតទាំងបងបង្កើតរបស់នេះតៈរបស់ហ្នឹងគឺកលតេវិលកលតេវិលទាំងនៅបងទី1នោះអាហ្នឹងគ្រាន់តែថាមកជាសិស្សច្បងទេប៉ុន្តែនេះរតៈនិងកលតេវិលណាតបទី4នេះអាហ្នឹងជាបងបង្កើតសាលិសរៈហ្នឹងបានមកជាព្រះសិរីបុត្រទី2មេនឌិសរៈបានមកជាព្រះមហាកស្សបៈណាហើយទី3នោះបបតកបោះហ្នឹងបានមកជាព្រះអនុរុទ្ធៈកាលៈទេវៈនេះបានមកជាព្រះកច្ឆាយណៈណាហ្នឹងហើយទី5កេសវច្ឆៈហ្នឹងបានមកជាព្រះមហាមោគលានទៅនៅនឹងនគររបស់ព្រះបាទទន្ទកៃត្រូវគេស្ដោះទឹកមាត់ដាក់ហ្នឹងណាណាហើយអនុសេសៈហ្នឹងបានមកជាព្រះអនន្តអញ្ចឹងកាលៈទេវិលរបស់ហ្នឹងហោះពីកន្លែងលោកទៅសួរសុខទុក្ខប្អូនថ្នកើតហ្នឹងនេរតៈរបស់ហ្នឹងថាបងឯងមកទៅអីបងដឹងថាប្អូនឯងឈឺបានមកសួរអត់មានឈឺមកអីទៅចេះថាខ្ញុំឈឺខ្ញុំមានឈឺណាគឺពលពាក្យមុសាតែពលពាក្យមុសានៅពេលហ្នឹងគឺអត់មាននិយាយអំពីរឿងអាកំបាំងប្រាប់បងទេលាក់បាត់ចិត្តណាដល់អញ្ចឹងបងកាន់តែសង្វេគទៀតហើយដាច់ទាំងសិលទៅទៀតមិនមែនដាច់ត្រឹមតែឈានចេះកុហកទៅទៀតដល់អញ្ចឹងសង្វេអាណិតប្អូនពេកបាននិមន្តទៅនិមន្តទៅហៅបងបងមកណាសាលិសរៈមេនឌិសរៈហើយនឹងតបតៈនឹងមកនិរតៈរបស់នឹងពោលពាក្យសំឡុតកំហួតកំហែងទៅចិត្តមកថាគេតប្រេះតប្រាសថាអញ្ចឹងហើយពោលនៅពាក្យមុសាចំពោះតបជាសិស្សច្បងទាំងអស់នឹងទៀតបានតែកាលៈទេវិលនឹងកាន់តែអណិតប្អូនពេកក៏បានហោះទៅកាន់សំណាក់ព្រះបរមពុរិស័ទសរិភមថាបោះនឹងឲ្យនិមន្តមកសរិភមថាបោះនិមន្តមកដាក់ចំមកនិរតៈណែឯងលុះក្នុងអំណាចនៃឥន្ទ្រីគ្រប់សង្កត់ពិតមែនឬឮតែប៉ុណ្ណឹងដឹងថាលោកអាចារ្យដឹងច្បាស់រឿងយើងអត់លាក់បានទេលោកជាកងថ្វាយសង្គមទៅតាមត្រង់បងតាមត្រង់រឿងរ៉ាវទាំងអស់ហ្នឹងអញ្ចឹងទៅបានព្រះបរមពុរិស័ទទូលមានថានិរតៈអ្នកឯងលុះនៅក្នុងអំណាចនៃឥន្ទ្រីព្រោះកាមអញ្ចឹងក្នុងជាតិទី2អ្នកឯងត្រូវទៅនរកណាសំបីក្នុងជាតិនេះក៏អ្នកឯងនឹងរីងរៃស្គាំងស្គមទៅស្គាំងស្គមទៅព្រោះតែមិនបានសម្រេចតាមប្រាថ្នាថាលុះនៅក្នុងអំណាចនៃឥន្ទ្រីព្រោះកាមទាំងពាក្យហ្នឹងគឺបានសេចក្តីថាបែកឃ្លេឥន្ទ្រីហ្នឹងត្រូវលុះនៅក្នុងអំណាចនៃចក្ខុន្ទ្រីជាដើមនឹងឯងដឹកនាំទៅដោយអំណាចនៃកាមបានដូចថាអត់មានការគ្រប់គ្រងឥន្ទ្រីវាឲ្យឥន្ទ្រីហ្នឹងគ្រប់គ្រងទៅវិញណា
នឹងឈ្មោះថាលុះនៅក្នុងអំណាចនៃឥន្ទ្រីក្នុងព្រះមច្ចរិយធម៌ហ្នឹងព្រះអង្គសម្ដែងឲ្យគ្រប់គ្រងឥន្ទ្រីរក្សាទ្វារទាំង6ហ្នឹងលើវាបែកធ្លាយទៅគឺជាការចាចាញ់ដល់ក្រៃលែងហើយលុះក្នុងអំណាចនៃឥន្ទ្រីព្រោះកាមអញ្ចឹងទៅនិរតតៈបោះថាបានពោលបានពោលថាលោកអាចារ្យពោលថាកាមនឹងជាទុកពោលថាកាមជាទុកនឹងតើជាទុកនឹងយ៉ាងម៉េចទៅបានព្រះបរមពុរិស័ទថាទុកក្នុងលំដាប់នៃសុខសុខក្នុងលំដាប់នៃទុកអ្នកមានសេចក្តីទុកច្រើនជាងសុខអ្នកចូលប្រឹងប្រែងឡើងដើម្បីសេចក្តីសុខបានពោលយ៉ាងគឺថាទុកនឹងទុកក្នុងលំដាប់នៃសុខនឹងបានដូចថាបុគ្គលណាកំពុងតែរីករាយត្រេកអរសប្បាយសុខទៅនៅក្នុងកាមនឹងឯងក្នុងរវាងនឹងក្នុងពេលនឹងឆ្លាប់ទៅសម្លែងមានទុកក្នុងនរកក្នុងអបាយភូមិហ្នឹងដែលថាទុកក្នុងលំដាប់សុខនោះហើយសុខក្នុងលំដាប់ទុកព្រះបរមពុទ្ធសាសន៍ចង់បញ្ជាក់ថាបាននៅសុខសួគ៌នៃពេលពោលដល់នៃពេលទៀតក្នុងលំដាប់នៃទុកដែលលំបាកក្នុងការរសាសិលលំបាកក្នុងការប្រព្រឹត្តព្រះមច្ចរិយធម៌លំបាកក្នុងការប្រព្រឹត្តសមណធម៌ហ្នឹងវាមានសេចក្តីទុកយ៉ាងណាតែវាមានសុខក្នុងលំដាប់នៃទុកហ្នឹងប៉ុន្តែអ្នកឯងមានសេចក្តីទុកច្រើនណាព្រោះមិនបានសម្រេចនូវសេចក្តីប្រាថ្នាដែលក្រហាយក្នុងចិត្តអ្នកឯងចូលប្រឹងប្រែងដើម្បីបានសេចក្តីសុខក្នុងឈានវិញទៅនេះរតៈហ្នឹងពោលថាខ្ញុំត្រាំអត់បានទេលំបាកលំបិនណាចំពោះសេចក្តីទុកដែលកើតមាននេះព្រះបរមពុទ្ធសាសន៍ទូមានទៀតថាបុគ្គលណាដែលអត់ធន់បានចំពោះសេចក្តីទុកលំបាកបុគ្គលនោះនឹងឈ្នះនៅសេចក្តីទុកលំបាកហ្នឹងនឹងបានរួចផុតពីសេចក្តីទុកលំបាកហ្នឹងបានដល់នៅសេចក្តីសុខដែលប្រសិទ្ធិនៅអមិសៈដែលជាទីបំផុតនៃសេចក្តីលំបាកព្រះអង្គសម្ដែងថាអត់ធន់ចំពោះសេចក្តីលំបាកណាទៀតមិនឲ្យសេចក្តីទុកលំបាកទាំងផ្លូវកាយទាំងផ្លូវចិត្តហ្នឹងដឹកនាំទៅបានទេមិនឲ្យលុះក្នុងអំណាចនៃសេចក្តីទុកលំបាកឯត្រូវមានសេចក្តីអត់ធន់ទប់ទល់ចំពោះសេចក្តីទុកហ្នឹងព្រោះហេតុតែមានសេចក្តីអត់ធន់នេះព្រះអង្គទ្រង់ថាសម្ដែងថានឹងបានដល់នៅសេចក្តីសុខដែលប្រសិទ្ធិនៅអាមិសៈហើយដែលជាទីបំផុតនៃទុកព្រះអង្គសរសើរសេចក្តីអត់ធន់ទាំងទ្រាំនឹងទ្រាំនៅក្នុងការប្រព្រឹត្តព្រះមច្ចរិយធម៌ទុកទល់តតាំងជាមួយនឹងកិលេសគឺត្រូវតែទ្រាំនឹងរួចទៅបាននិរតៈរបស់នឹងពលប្រកែកពលតវ៉ាទៀតទៀតពលទៀតថាខ្ញុំឃើញកាមគុណនឹងជាសុខឃើញកាមគុណនឹងជាតម្រេកនៃចិត្តរបស់ខ្ញុំឃើញថាជាសុខណាស់បានពលអញ្ចឹងព្រោះតាំងពីបាយក្លេអិនត្រីនឹងមកគឺឃើញថាបានឃើញរូបនឹងទៅវាសុខសុខរហូតដល់តែភ្លេចបាយទៀតលេចបាយបានតលោកមើលគេងូតទឹកហ្នឹងអូយសប្បាយសប្បាយបានមើលទៅហ្នឹងរឹកអាហ្នឹងគ្រាន់តែបានមើលហើយចិត្តតែបានស្ដាប់គេនិយាយសាសងមកជាមួយទៀតអញ្ចឹងទៅពេលដោះដងស្នេហាផ្អែមល្ហែមហ្នឹងវាសុខប៉ុណ្ណាទៅបងណាអូនស្រឡាញ់បងណាអញ្ចឹងណាហ្នឹងពេលដោះដងស្នេហាវាអញ្ចឹងហ្នឹងតែណាជាសំឡេងដែលប្រតិក្នុងកាមហ្នឹងហ្នឹងបងជាកំពូលចិត្តអូនអីចឹងទៅហើយរំតែបានហិតក្លិនគេទៀតលិតរស់គេទៀតទៀតអាយគេទៀតទៅវានឹកឃើញចឹងតែនេះរចិតរបស់នឹកឃើញចឹងគ្រាន់តែមកផ្លូវភ្នែកហ្នឹងគឺភ្លេចបាយភ្លេចទឹកហើយចុះតម្រាំផ្លូវតិចផ្លូវចំមកផ្លូវដាក់ផ្លូវកាយ
ហើយផ្លូវចិត្តដែលថាបានមកជារបស់ខ្លួនទៀតនោះវាឃើញតែអំពីរឿងសប្បាយវាអត់ឃើញអារឿងទុកទោសយ៉ាងណាយ៉ាងណាផ្លាស់ប្ដូរប្រែប្រួលតាមក្រោយទៅនោះពេលហ្នឹងវាបិទបាំងអស់ហើយចឹងអាសេចក្តីសុខក្នុងការមិនសុខហ្នឹងវាបិទបាំងសេចក្តីទុកទាំងអស់បិទបាំងទាំងសេចក្តីសុខក្នុងឈាមហ្នឹងទៅទៀតរងិតឈឹងអត់ដឹងថាសេចក្តីសុខក្នុងឈាមហ្នឹងសុខយ៉ាងម៉េចទៀតផងអត់ទាំងការមិនសុខហ្នឹងមានទំហំដល់ប៉ុណ្ណឹងណាមានកម្លាំងដល់ប៉ុណ្ណឹងបិទនៅសេចក្តីសុខក្នុងឈាមដែលធ្លាប់បានហើយបិទដល់សេចក្តីទុកដែលកើតមកពីកើតមកអំពីកាមជាហេតុនោះដែលទុកដែលមានកាមជាហេតុនោះមានកាមជាបច្ច័យនោះបិទមិនឲ្យឃើញទៀតទៀតហ្នឹងបិទបាំងទៅដោយរបស់ដែលមិនជាប្រយោជន៍ច្រើនយ៉ាងទៀតហ្នឹងនៅក្នុងនៃកម្មបារមីដែលសម្ដែងពីទុករបស់កាមហ្នឹងដល់អញ្ចឹងបានព្រះបរមពុទ្ធសាសនាសម្ដែងថាបុគ្គលមិនកបីញ៉ាំងនៅធัวឲ្យវិនិច្ឆ័យឡើយហ្នឹងឬមិនកបីឲ្យខ្លួនឯងឃ្លាតចាកពីធัวឡើយដោយហេតុណាណាទាំងអស់សំបីសាបសូនចាកឈានហើយក៏ដោយក៏មិនកបីវិនិច្ឆ័យចាកធัวឡើយហ្នឹងព្រះអង្គទូមានអញ្ចឹងសំបីថាវិនិច្ឆ័យសាបសូនចាកឈានសមាបត្តិនឹងហើយក៏ដោយបើប្រឹងប្រែងអាចសម្រេចវិញបានមិនត្រូវឲ្យវិនិច្ឆ័យចាក់គុណធម៌ដែលនៅសល់ប៉ុណ្ណឹងទៀតនោះហ្នឹងមិនត្រូវឲ្យគុណធម៌ហ្នឹងវិនិច្ឆ័យសាបសូន្យទេហ្នឹងពីរោះណាសេចក្តីហ្នឹងទៀតដែលយើងបំពេញធម៌បានហើយទៀតជាសម្បត្តិដ៏កំពូលលើលោកសម្បត្តិស្ដេចចក្រក៏ប្រៀបពំបានរតនៈកែវមណីចក្ររតអដ្ឋិរតនៈឬក៏រតនៈផ្សេងផ្សេងទៀតណាឲ្យមកស្មើនឹងគុណធម៌បុណ្យកុសលមានសីលគុណជាដើមអត់បានទេព្រោះរតនៈទាំងអស់ហ្នឹងវាបានមកសម្រាប់ទៅដោយសិលសមាធិបញ្ញានឹងចេតតាទៀតណាដោយទៀនឲ្យសិលហ្នឹងឯងវិស័យសម្បត្តិនេះប្រសើរណាស់សំខាន់ដូចដែលលោកគ្រូបានសម្ដែងហើយថានៅក្នុងព្រះសាសនានេះគឺយើងមានធម៌បរិបត្តិដើម្បីព្រះនិព្វានហ្នឹងអញ្ចឹងដូច្នេះគុណធម៌នេះមិនមែនដើម្បីសម្បត្តិក្នុងលោកទេគឺដើម្បីលះនៅកិលេសដើម្បីបានរួចផុតចាកទុក្ខទាំងពួងគឺព្រះនិព្វានម្ដែងជារឿយរឿយនៅក្នុងសមណទេរបុត្រនោះហ្នឹងចង់បញ្ជាក់ឲ្យឃើញថាធម៌ដែលសម្រេចហើយក្នុងព្រះសាសនានេះមិនក្បីឲ្យវិនិច្ឆ័យទៅដោយហេតុណាដោយប្រការណាទេបើថាយើងមិនតន់សម្រេចបានអានឹងមិនដឹងយើងធ្វើម៉េចនឹងដូចជាឈានសមាបត្តិដូចជាមគ្គផលអីអញ្ចឹងដែលយើងមិនបានមិនដឹងជាធ្វើម៉េចឲ្យបានតែអ្វីដែលយើងបានហើយត្រូវរក្សានៅជំនះដែលយើងឈ្នះហើយណាចិត្តញ្ញរៈខេទៀតគឺថាត្រូវរក្សានៅជំនះដែលបានឈ្នះហើយនោះនឹងអនិវេសនោសិយាទៀតមិនកបីជាបុគ្គលតំអក់នៅទៀតមិនកបីតំអក់នៅក្នុងជំនះនឹងទៀតទាំងកបីមិនទៅឲ្យហួសអំពីសង្ខារធម៌ទាំងពួងនឹងទៅទៀតហ្នឹងអញ្ចឹងយើងកបីរក្សានៅគុណធម៌ដែលយើងសម្រេចបានណាទៀតមើលទៅឃើញចិញ្ចាចចិញ្ចែងក្រៃលែងជាងដួងព្រលឹងណាហើយនឹងបើនិយាយពីរឿងដួងព្រលឹងដោយការសន្មត់នោះណាតែនេះភាពចិញ្ចាចចិញ្ចែងនឹងក្រៃលែងជាងដួងព្រលឹងទៀតនឹងដែលយើងអាចជាទីពឹងបានក្នុងបរលោកនេះនឹងអាចសម្រាប់ជាកូនក្បូនមួយណានាំទៅរកព្រំវិហានដល់ប្រសើរឬក៏ដូចជាថាជាកូននាវាមួយសម្រាប់បញ្ជិះយើងទៅកាន់ផ្លូវដ៏ធំគឺអរិយមគ្គប្រកបដោយអង្គ8ប្រការអញ្ចឹងកុសលធម៌ដែលយើងចម្រើនបានហើយនេះគឺជាជំនះ
យើងច្បាំងជាមួយនឹងកិលេសសម្បើមតែយើងខំប្រឹងស្ដាប់ធម៌ច្រើនខែច្រើនថ្ងៃមកយើងមានសទ្ធាសាងភ្នួសឬស្ដាប់ធម៌យូរមកយើងមានសទ្ធាធ្វើទានកម្មសិលរសាបោសិតនឹងឬក៏យើងសាងគុណធម៌សេចក្តីអត់ធន់យើងសាងគុណធម៌ផ្សេងផ្សេងទៀតនឹងជាជំនះដែលយើងឈ្នះហើយយើងប្រឹងប្រែងរសាជំនះដែលជារតនៈសម្បត្តិរបស់យើងកុំឲ្យទីនេះទៅព្រោះយើងមិនងាយបានទេខំប្រឹងប្រែងលះបង់កិច្ចការងារស្រែចម្ការមុខរបររត់ទទួលទានតម្រាំតែបាននៅសម្បត្តិនឹងជាទ្រព្យដ៏ប្រសើរនឹងអញ្ចឹងកុំឲ្យបាត់ទៅដោយគ្រាន់តែជាមួយក្មេងខ្មាងគ្រាន់តែជាមួយអ្នកចិត្តខាងដែលគាត់មិនទាំងបានមករៀនធ្វើផងសុខចិត្តឲ្យទីនេះគុណធម៌របស់យើងដែលខំសន្សំដែលខំសាងលះពេលវេលាលះការងារលះទ្រព្យសម្បត្តិអីដើម្បីឲ្យបាននៅសម្បត្តិហ្នឹងគឺជាសម្បត្តិដ៏ពងពោះប្រសើរណាស់នឹងយើងមិនកបីឲ្យមានសេចក្តីបាត់បង់ទៅដោយងាយងាយទេគឺយើងចិត្តចង់រសាទុកដាក់ដោយយើងកំណត់ដឹងច្បាស់នៅជីវិតរបស់យើងកាលណាដែលយើងកំណត់ដឹងច្បាស់នៅជីវិតរបស់យើងថាជាពុទ្ធបរិស័ទនឹងកំណត់ដឹងច្បាស់នៅជីវិតរបស់យើងដែលថាជាអ្នកប្រឹងប្រែងកសាងខ្លួនឲ្យបានល្អនឹងយើងតាំងចិត្តទទួលយកនៅអ្វីអ្វីដែលធ្លាក់មកដល់ជីវិតរបស់យើងទាំងប្រៀបឯដូចជាផែនដីទទួលនៅភារៈសັບគ្រប់គេបន្តបងមោតលិមក់លើក្តីគេធ្វើផ្ទះសំបែងឬក៏គេយកធ្វើជាកន្លែងយ៉ាងណាយ៉ាងណីផែនដីទទួលត្រាំបានគឺទទួលភារៈយ៉ាងធំធេងហ្នឹងអញ្ចឹងយើងក៏មានដីខ្លះដែរក្នុងអត្តភាពនេះធាតុដីហ្នឹងអញ្ចឹងយើងប្រឹងប្រែងអប់រំចិត្តរបស់យើងហ្នឹងឲ្យបានទៅជាដីមិន 100% ក៏បាន5ឬក៏ 10% អីអញ្ចឹងទៅគឺមានចិត្តធ្ងន់ទទួលនៅបញ្ហាសពគ្រប់ទាំងអស់ក្នុងជីវិតនេះនឹងបញ្ហារឿងកូននឹងវាយ៉ាងម៉េចបញ្ហារឿងប្តីរឿងប្រពន្ធរឿងក្រុមគ្រួសាររឿងអ្នកដតីនឹងយ៉ាងណាយ៉ាងណាគឺសូមឲ្យបញ្ហាទាំងអស់នឹងមកចុះយើងទទួលយកសម្រាប់ជាឧបករណ៍វឹកហាត់អប់រំចិត្តរបស់យើងតាំងចិត្តចឹងទាំងតាំងចិត្តចឹងទាំងហ្នឹងណាហ្នឹងបានថាកុំឲ្យវិនិច្ឆ័យនៅគុណធម៌កុសលធម៌ដែលយើងខំប្រឹងណាយើងអត់មានយកមាសយកប្រាក់ទៅទិញបានទេហើយមានតម្លៃខ្លាំងខ្លាណាសិទ្ធិព្រះជាណានៃក៏មិនអាចយកទ្រព្យសម្បត្តិទៅទិញគុណធម៌ដែលយើងសន្សំបានមកនេះណាទៀតនឹងដែលយើងខំប្រឹងណាខំប្រឹងណាយាទញោមសីផខំជឿមកស្ដាប់ព្រះធម៌រាល់ថ្ងៃនឹងហើយខំលះបង់កិច្ចការងារខំចោលអ្វីច្រើនណាតម្រាំតែអប់រំបាននៅគុណធម៌ហ្នឹងអញ្ចឹងកុំឲ្យបាត់បង់ទៅដល់ងាយទៀតណាគឺជារបស់ដែលមានតម្លៃបានតែធម្មតាអញ្ចឹងហើយហ្នឹងវាតែងតែមានការដួលរំទៅម្ដងអញ្ចឹងដោយកូនក្មេងអញ្ចឹងរៀនឈរនោះដួលក្រាំងទៅខំប្រឹងក្រោកប្រទេសតាដួលក្រាំងទៅហ្នឹងប៉ុន្តែយូរយូរទៅរឹងជើងក្រោកឈរបានរត់ប្រៃហ្នឹងអញ្ចឹងវាតែងតែចាញ់កិលេសម្ដងអញ្ចឹងទៀតប៉ុន្តែយើងកុំដាក់ធុរៈចោលទៀតដឹងខ្លួនពេលណាមានស្មារតីក្រោកឈរតទៅទៀតនឹងដូចជាអ្នកវិទ្យាសាស្ត្រតែងពិសោធន៍ក្នុងកិច្ចការងារសពគ្រប់នឹងធ្វើឆ្នាំពិសោធន៍រឿងឆ្នាំធ្វើគ្រឿងចាក់គ្រឿងយន្តអីតែងពិសោធន៍ខុស
10ដង20ដង80ដង90ដង99ដងត្រូវម្ដងត្រូវបានសម្រេចនឹងអញ្ចឹងគឺថាលទ្ធផលគឺបានត្រូវអញ្ចឹងយ៉ាងណាមិញគឺយើងតែងចាញ់សត្រូវគឺកិលេសម្ដង2ដង3ដង10ដងក៏យើងកុំអស់សង្ឃឹមណាកុំអស់សង្ឃឹមក្នុងរឿងការសាងកុសលកុំអស់សង្ឃឹមក្នុងលទ្ធផលនៃការងារដែលយើងប្រឹងប្រែងប្រឆាំងជាមួយកិលេសក្នុងសន្តានទីបំផុតយើងឈ្នះកិលេសហ្នឹងហើយអញ្ចឹងយូរយូរទៅគឺយើងបង្ក្រាបបានហើយព្រោះចិត្តរបស់យើងមុំមួនដោយសេចក្តីអត់ធន់មុំមួនដោយសេចក្តីជាយាមមុំមួនដោយបញ្ញាដែលបានស្គាល់ការពិតនៃជីវិតហ្នឹងណាអញ្ចឹងព្រះបរមពុរិស័ទសំដែងទាំងណាដែងរួចទៅបានក្នុងកាលហ្នឹងកាលៈទេវិលទាំងបានបន្តពីព្រះបរមពុរិស័ទបានបន្តថាម៉េចបានបន្តថាគឺរឿងចំណាត់ថ្នាក់ល្អមាន4យ៉ាងណាបងអូននរតៈទី1គឺកហបតីដែលបានរកទ្រព្យសម្បត្តិប្រឹងប្រែងជាយាមដោយកម្លាំងនៃការប្រឹងប្រែងជាយាមបានទ្រព្យសម្បត្តិមកនេះអាហ្នឹងគឺជាលំដាប់ថ្នាក់ល្អទី1ទី2បានទ្រព្យសម្បត្តិហើយនឹងឯងបរិច្ចាគចិញ្ចឹមដល់សមណព្រាហ្មណ៍រួចទៅទៅបរិភោគខ្លួនឯងតាមត្រើយអាហ្នឹងលំដាប់ថ្នាក់ដែលល្អជាបន្តមកលេខ2លេខ3គឺនៅពេលដែលបានសម្បត្តិទ្រព្យអិសរិយយសអ្វីអ្វីគឺមិនមានសេចក្តីរីករាយដល់ទៅសវឹងនៅក្នុងរបស់នឹងអាហ្នឹងគឺជាលំដាប់ល្អលេខ3ហ្នឹងដល់ទៅទី4នៅពេលដែលទ្រព្យសម្បត្តិអិសរិយយសនឹងវិនិច្ឆ័យទៅក៏មិនដល់នៅសេចក្តីសោកហ្នឹងពោលតែប៉ុណ្ណឹងព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងបន្តទៀតហ្នឹងមិនមែនព្រះបរមពុរិស័ទទេណាគឺព្រះសម្មាសម្ពុទ្ធដែលព្រះអង្គសម្ដែងជាដកហ្នឹងព្រះអង្គសម្ដែងថាកាលៈទេវៈតបស់បានទូលមានប្អូនដែលជានិរតៈតាបស់នឹងឯងដោយពាក្យអវថាអត់មានបុគ្គលឯណាអាក្រក់ជាងបុគ្គលដែលលុះនៅក្នុងអំណាចនៃឥន្ទ្រីឡើយហ្នឹងពាក្យរបស់ព្រះសម្មាសម្ពុទ្ធទៀតព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ថាសម្ដែងពន្យល់នៃសេចក្តីនៃពាក្យរបស់កាលៈទេវិលហ្នឹងនៃសេចក្តីវាចេញមកអញ្ចឹងនៃសេចក្តីវាចេញមកថាអត់មាននរណាដែលអាក្រក់ជាងអ្នកដែលលុះនៅក្នុងអំណាចនៃឥន្ទ្រីទេហ្នឹងរួចទៅបានព្រះបរមពុរិស័ទសរភញ្ញតបស់ហ្នឹងបានសម្ដែងជារឿងទៀតហ្នឹងបានសម្ដែងរឿងពន្យល់នៃរតៈតបស់ហ្នឹងទៀតនឹងបានពន្យល់ព្រោះនៃរតៈតបស់គាត់ក្នុងពេលហ្នឹងគាត់រឹងទេរឹងយើងនិយាយថាឌឺដែលលោកគ្រូបងសម្ដែងទៅចាំឲ្យសួរលោកគ្រូណាតែឌឺហ្នឹងយើងនិយាយតាមថៃទេឌឺថៃហ្នឹងប្រែមកថារឹងយើងគឺមានពាក្យខ្មែរយើងហ្នឹងរឹងថ្អឹងរឹងថ្អឹងណាថៃថាឌឺដឹងខ្មែរយើងមកឌឺដងហ្នឹងហ្នឹងវាមកពីឌឺតែថារឹងរឹងរូបណាមិនមែនរឹងតឹងទេរឹងរូបពិចេះនឹងសភាពនៃចិត្តរបស់និរតៈរបស់ក្នុងពេលហ្នឹងរឹងរូបណាអត់ងាយទទួលយកអាវាតឆាប់ឆាប់ទេបានព្រះបរមពុរិស័ទសម្ដែងអំពីបរោះម្នាក់ហ្នឹងមានកម្លាំងដូចដំរីសាស្វែងរកទ្រព្យសម្បត្តិយ៉ាងណាស្រាប់តែមានសញ្ញាវិបលាសគិតថា
មិនចាំបាច់រត់ត្រាប់សម្បត្តិមិនចាំបាច់ចិញ្ចឹមម៉ែឪមិនបាច់ចាំធ្វើទៀនគិតចឹងហ្មងនឹងដើរចូលទៅក្នុងព្រៃមានអាវុធសម្រាប់សัตว์បរិភោគក្នុងព្រៃសบายចិត្តទៅរហូតដល់ជើងភ្នំហែមពេនទាំងនឹងរឿងពិតមួយដែលសារភមកតបោះលើកយកមកក្នុងពេលដែលសម្រាប់សัตว์អង្គបរិភោគនោះនៅសบายតែឯងអត់ចិញ្ចឹមមេដាបេដាអត់ធ្វើទៀនអត់មានសិលអត់ទាំងបានរៀបចំទុកដាក់ក្រុមគ្រួសារអីនឹងយ៉ាងណាទេដល់ទៅពេលគិតតែក្រែងលោអញចាស់ទៅកំឡុងខ្សោយមិនងាយទៅរស់សត្វបានរៀបចំរបងយ៉ាងធំគៀងសត្វបញ្ចូលនៅក្នុងកន្លែងហ្នឹងទៀតគៀងសត្វបញ្ចូលទៅបិទវារបងទុកសត្វឲ្យនៅក្នុងកន្លែងហ្នឹងស្រួលខ្លួនឯងមិនចាំបាច់ពិបាកដើររស់ឆ្ងាយប៉ុន្តែមានតាន់បានចាស់ឯណាទៀតប្រហែលឆ្នាំកន្លងមកស្រាប់តែកើតរោគទន់ដៃទន់ជើងទៀតរួចទៅសាច់នឹងវាឡើងប្រេះទាំងប្រេះដល់នៅសេចក្តីទុក្ខវេទនាហើយមាត់នឹងក៏ប្រេះពួងបរិភោគអីអត់បានស្គមទៅជាមនុស្សប្រែទាំងមិនតាមស្លាប់ទេណាទៅជាមនុស្សប្រែក្នុងកាលនោះព្រះបាទសិវិរាជនៅក្នុងសិវិនគរក៏នឹកឃើញទៅរោបបាញ់សត្វដែរនឹកឃើញដើម្បីអង្គសាច់សត្វសบายក្នុងព្រៃទៅតែឯងទាំងបកគលរាជសម្បត្តិនឹងឲ្យអាមាត្យគ្រប់គ្រងទៅសុបាយនឹងបាញ់សត្វបានអង្គសាច់សត្វមកបរិភោគហ្នឹងទៅជួបនឹងមនុស្សប្រែទាំងអត់ស្គាល់មនុស្សឯណាថាណាឯងជាស្អីហ្នឹងរូបរាងអាក្រក់ម្ល៉េះយើងនឹងមនុស្សហើយចុះណាឯងជាស្អីដែរយើងជាស្ដាច់មិនសូវរាជនៅក្នុងសិវិនគរអោព្រះអង្គឯងព្រះអង្គនឹងចិត្តស្ថិតនៅក្នុងកណ្ដាប់ដៃរបស់សត្រូវហើយខ្ញុំព្រះអង្គនេះសត្រូវចាប់បានហើយដល់នៅសភាពជាមនុស្សប្រែតទាំងដែលមិនតាន់ស្លាប់នឹងប្រទូលបង្គំនឹងឯងបានសម្លាប់សត្វដែលសត្វទាំងឡាយត្រូវការសេចក្តីសុខទូលបង្គំមិនបានយល់ថាសត្វទាំងឡាយត្រូវការសេចក្តីសុខក៏ញ៉ាំងសត្វទាំងអស់នឹងឲ្យដល់នៅសេចក្តីទុក្ខលំបាកនឹងទូលរៀបរាប់ក្រាបទូលព្រះរាជាណាប្រាប់ថាព្រះរាជានឹងចិត្តដល់កណ្ដាប់ដៃសត្រូវហើយចង់បញ្ជាក់ថាសត្រូវគឺកិលេសគឺបាបកម្មហ្នឹងណានឹងចាប់ព្រះអង្គឲ្យស្ថិតនៅក្នុងសភាពជាមនុស្សប្រែតដោយទូលបង្គំអញ្ចឹងនឹងទូលប្រាប់ព្រះរាជាសັບគ្រប់ទៅព្រះរាជាភ្ញាក់ដឹងខ្លួនទាំងដឹងខ្លួននៅប្រលឹកឃើញយីអញចោលរាជសម្បត្តិចោលគុណធម៌ចោលការធ្វើទានសັບគ្រប់មកព្រោះតែដើម្បីឆ្ងាញ់សាច់សត្វភ្ញាក់ខ្លួនប្រញាប់ត្រឡប់ទៅវិញតែតានឹងខ្ញុំកណ្ដាលច្បាប់នឹងសម្ដែងបន្តនៅក្នុងអន្តរជាតិជាដកទៀត